ជាម្នាក់ទៀតដែរបងប្អូនទាំងគ្នាបាទអ្នកម៉ែនៅក្នុងខេត្តបាត់ដំបងមានសុំម៉ែ ចាចាចាជម្រាបសួរ បញ្ជនប្រហែលណាម៉ែឆ្នាំនេះ ខ្ញុំ66 66ឈ្មោះដែរ មហ៊ូនទឿម អ៊ុនទឿម ចា ឃុំឃុំអីគេម៉ែនេះ នេះឃុំជ្រៃភូមិពពាខែថ្មី ខេត្តបាត់ដំបងហ៎ ចាខេត្តបាត់ដំបង បាទពីមុនម៉ែផ្នែកកាត់អីភ្នែកហ៎ ភ្នែកពីមុនវាដូចជាទៅរុំទៅបែកហ៎វាដូចស្អីមករុំដាក់ បាទ ទៅទៅវាដូចជាបាំងបាំងសង្ក្រោមណា បាទ ហើយហ៊ីទៅទឹកភ្នែកឥឡូវនេះដូចអន់ណាហ៊ីទឹកភ្នែកហើយ រយៈពេលប្រហែលខែមួយខែប្រហែលឆ្នាំឯងឈឺហ្នឹងម៉ែ ឈឺដូចជាតាំងពីនេះនោមដាក់មកថែមមួយឆ្នាំ មួយឆ្នាំហ្នឹងណា ចាមួយឆ្នាំ ហើយអត់ដែលបានប្រើប្រាស់ផលិតផលណាទេណា អត់ អត់ទេ ឲ្យពេទ្យពេទ្យគេដាក់អាស្អីឲ្យអាថ្នាំត្រាភ្នែកហ៎ បាទ ដាក់អានឹង អត់បាត់ទេ អត់បាត់ បាទហ្នឹងមកជាជាមួយឆ្នាំ QI ចា នេះម៉ែព្រោះប្រហែលថ្ងៃដឹងប្លែក ចាំ ខ្ញុំដាក់ពី3ថ្ងៃទៅរឿងខ្លាចដែលវាកាហាយទៅខ្ញុំអត់ដាក់អត់ដាក់កូនថាឲ្យដាក់ទៀតទៅ អូយខ្លាចកាហាយហ៎ ខ្លាចកាហាយ បាទ ដល់ឲ្យដាក់ទៀតទៅដល់ពេលខ្ញុំដាក់ទៅយូរ3 4ថ្ងៃដាក់ម្ដងតែខ្ញុំមិនជាប់រវល់ធ្វើម្ហូបទេត្រូវផ្សែងស្អីខ្ញុំមិនសូវហ៊ានដាក់ញឹកញាប់ណា អញ្ចឹងបានន័យថាដាក់ខានដាក់ខាន ចាដាក់ខានដាក់ខាន ប្រហែលថ្ងៃហ្នឹងម៉ែបានប្រហែលខែហី ម៉ានទេដូចជា មួយខែនៅ បើគិតជាដាក់មួយខែហើយមិនយើងវាខានណា បាទដាក់ខានដាក់ខានហើយបានលទ្ធផលប្រហែលភាគរយដែរ វាដូចជាដូចបាត់ហូរទឹកភ្នែក អាចស្មានបានប្រហែលភាគរយ អាចបើគិតទៅបើចូលថា50%ចា 50% ព្រោះ ចុះ វាដូចនៅបាំងណាតែគេថាបាត់ហូរទឹកភ្នែកណា បាទនិយាយបាំងហ្នឹងបើដាក់ខានដាក់ខានបើដាក់ជាប់ជាបានហើយម៉ែណា ចា ហើយម៉ែសប្បាយចិត្តអត់ សប្បាយតើខ្ញុំភ័យខ្លាចតែភ្នែកខ្ញុំវា បាទ មើលលេងឃើញណា បាទ ខ្ញុំទៅពេទ្យទេតើខ្ញុំចង់ឲ្យគេបកគេអីបើកូននៅថាឯងសាកសិនទៅកុំឲ្យចាំបកអី បាទបាទបាទ តែព្រោះឯងគេបកឃើញភ្លឺទៅក៏ផ្អាកសិនទៅព្យាបាលថ្នាំមិនសិនទៅណា បាទបាទបាទ ចា ឥឡូវបាន50%ហើយ ចា នៅសប្បាយហើយណា ទៅជាសប្បាយចិត្តតើ ឥឡូវហូមមើលមើល អស់ជាងយ៉ាក់ជាងគេគឺភ្នែក បាទត្រូវហើយបងប្អូនទាំងនេះមនុស្សយើងសំខាន់ភ្នែកហ្នឹងហើយចង់មានលុយរាប់ម៉ឺនរាប់លានដុល្លារក៏ដោយ ចា តែភ្នែកយើងល្ងិតឯងដឹងធ្វើម៉េចទេមែនណា ចា បាទឥឡូវចេះម៉ែដោយសារតែម៉ែបានជាហើយសប្បាយចិត្តហើយចឹងខ្ញុំចង់ឲ្យម៉ែផ្ដាយផ្ដាំទៅកាន់បងប្អូនដែលមានបញ្ហាភ្នែកមកតើពួកគាត់គួរតែប្រើ QI ដែរ ចា ទេ ខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនណាប៉ះពាល់ដូចដូចសត្វនោមដាក់ដូចខ្ញុំអីអីចឹងណា បាទ ឬក៏ល្ងិតឬក៏ហូរទឹកភ្នែកអីអីសូមជើញមកព្យាបាលថ្នាំនេះដូចខ្ញុំទៅកែលោកកបអញ្ចឹងណា បាទ ចាខ្ញុំមានប៉ុណ្្នឹងឯង បាទ ចា ជាខ្លួនឯងប្រើខ្លួនឯងបែបផ្ដាយផ្ដាំទៅកាន់បងប្អូនទៀត ចា អរគុណបងប្អូនទាំងនេះនេះគឺជាការបត់សម្ភាសជាមួយនឹងម៉ែនៅក្នុងខេត្តបាត់ដំបងនៅក្នុងឃុំជ្រៃ ចា ជាទៀតដែរណាខ្ញុំតែសារដាក់ខានដាក់ខានផង ដាក់ បាទអញ្ចឹងចង់បានផលិតផលរបស់យើងបាទយកទៅប្រើប្រាស់ជាមួយបញ្ហាភ្នែកគ្រប់បែបយ៉ាងទាំងអស់គឺបកកែខ្លាំងណាស់លោកអ្នកអាចតាក់ទងបានតាមរយៈទូរស័ព្ទលើក្រុមហ៊ុនតាមរយៈលេខទូរស័ព្ទរបស់ក្រុមហ៊ុនតែមួយគត់លើកញ្ចក់អេក្រង់នេះឬក៏អាចឆាតចូល page បាទជួបពូម៉ែអាជាកាន់ដាច់កុំដាក់ខានទៀតម៉ែណា ចា ដាក់ឲ្យជាប់ហ៎ អត់ហ៊ានសន្យាទេ